ผสมกรุ๊ปหนึ่งจำเรียบสู้ปริมาณได้ในยมตามด้านรอการสายตัวบอกกรมการเงินทีวีเฟซบุ๊กขณะเป็นนิได้ข้างสมมาตรเกิดนักบาลปอตันเลบันสะบันทุกการโจบังกราบในการช่วยโดเครื่องเย็นมวยกันไล่ได้คอดคล้วนบ้านบทรออันเนี้ยได้กอดเพื่อสกัดเอาเพียบช่วยโดเครื่องเย็นเชียร์ชนะเลยจีซานสระเลยตระบ้านสมมาตรเกิดกอดทุกการคอดคล้วนบ้านบรรจุมาปอนักบาลรถบาลปอตันเลบันสะให้ยังตมือต่างนี่เป็นมันให้ตัวยังสู้พุ่งกว่าเต็มดองบ้านนี้เครื่องเย็นคือมีจำนวนละโหตัดดอละดอกปรำปีกระจับโต้อันนี้เป็นมันบ้างดอกปรำปีกระจับโต้บ้างเลยยังสู้สะสู้กว่าเต็มดองจะไม่สู้บ้างบ้องช่วยได้บ้างบุตรบ้าบ้างบุตรทีให้อายุมาได้บ้าง3 ปี3 เชียงสนับเนินหนาได้บ้องรองไงตัดคลาบ้าตัดคลาให้กิจับบองบานเหมือนเนินมาดมนาได้บ้องเนินกอกปิดให้บ้องทุกการลวกเนินมาดมนาได้เหมือนอัดตอนลวกบ้องพอเรากินไปดังบ้าบ้องยมปงดูใจคือยังกับบ้องมันเล็กใจมันเล็กคือเย็นนี่ไงมันเล็กเนินมาดมนาบ้องเนินกอกปิดนั่งมองให้คือการช่วยโดนั่งประมาณชนะมาใช่ป่ะก็ตัวมันจะเป็นอะไรแบบบุญค่ายไอ้บุญค่ายนั่งบงซอลไอ้ข้าในการช่วยโดนอัดซอลเลยเนาะให้มูลค่าไอ้บันบงแต่ประกอบmộtบอช่วยโดนี่ป่ะบงมีได้เชิงทงนะบอกเธอกาไอ้เซนtới anh mình mọt thongให้บงมีปนโกนนี่ป่ะปนโกนเนาะปนเนินนะได้ป่ะกดเมาไม่เลยđừng có tên nào bạn mau mà nhỉ mình côn đấy bông mình côn này chừng mà đấy bông 3 khá mũi 3 năm mũi nên 10 năm mũi chừng phải lấy bói kết mơ bỏ pê bà quản lý sầm mặt cách quát thứ cá khót luôn bọn anh ta bỏ ai style khôi chứ bông style khôi bà pê nâng bà sân chịu bông ọt chân ọt lụa đô chân bông từ độc si ấy xến bông ở mình chọp tục chân cái thời bông này cài luôn là bông ấy nó mà cả chập chỉ riêng đó ngày nó lúc ban của màn ra bông 30000 40000 hay pe lụa ban nó bông vô lôi tana đây bông trái nó gùa sao vô trái gùa xa nó bàเป็นมันคือquạtบาแบบเชี่ยมาปรับโครงการนี้ยังออกหายคือquạtสาวสไลด์นั่งคือการช่วยโดนนี่เหมือนเต้นบอมไม่ได้ปลาให้บ่ปลาเหรอประมาณชนะไม่บอลได้ปลาเขาได้ยังเปิดว่าอยู่กับมวยคายนี่ดิกับมวยคายอ่ะเอาตอนยินครั้งนี่นะบ่บอลเป็นท่าวิกากรุบกร้อนบานคือการช่วยโดนนั่งบ่ពេលដែលសមត្ថកិច្ចធ្វើការខត់ខ្លួនពេលដែលគាត់ចាប់ចូលទៅមណ្ឌលកែប្រែតើពេលចេញមកវិញតើបងនឹងកែខ្លួនខ្ញុំមិនអាចនិយាយបានទេអញ្ចឹងបាទបើសិនជាសេដ្ឋកិច្ចគ្រួសារខ្ញុំនៅទៅមួយខ្ញុំនៅលក់បើសិនជាសេដ្ឋកិច្ចគ្រួសារបងឯងទៅមុខអត់រួចមានតែធ្វើចឹងលក់ថែមទៀតខ្ញុំអត់មានជំរឿអីបងអត់មានជំរឿទេបាទបើការងារខ្ញុំធ្វើហើយសំណងបងសំណងបាទធ្វើហើយដែរបាទតែអត់គ្រប់គ្រាន់ចាយបាទមកនេះយើងកណ្ដែងចំរត់ម៉ូតូដប់ម៉ូតូអីបងនឹងក៏រត់ដែរយកខ្ញុំរត់ទៅភ្លឺហ្នឹងរត់ទៅភ្លឺរាល់ថ្ងៃតែអត់បានប្រាក់គ្រប់គ្រាន់ទៀតយើងមិនប្រកាសតែរត់បានរាល់ថ្ងៃណាអញ្ចឹងហ៎បងបើគិតចឹងខុសឲ្យបងសម្លាញ់បើសិនជាបងរត់ម៉ូតូដប់ផងបាទធ្វើការសំណងផងបាទមិនដល់ថ្នាក់ហ្នឹងទេខ្ញុំសង្ឃឹមថាបងនឹងចេញមកវិញកែខ្លួនណាបងបាទអរគុណច្រើនបាទហើយសមត្ថកិច្ចដែលគាត់ធ្វើការ
ខាត់ខ្លួនបានគឺចំនួន17កញ្ចប់បាទនេះគឺ17កញ្ចប់ហើយនឹងវត្ថុតាងដែលបងប្រុសជាអ្នកជួញដូរនៅគ្រឿងញៀនហ្នឹងបាទគឺបាទនេះគឺជាវត្ថុតាងចាប់នៅម្ដុំកោះពេជ្រដែលគាត់ច្រកថង់ច្រកអីហើយអស់បាទហើយពេលនោះចៃដន្យនៅសមត្ថកិច្ចគាត់ធ្វើការគាត់ខ្លួនបាទនៅម្ដុំកោះពេជ្រហ្នឹងឥឡូវយើងសួរសមត្ថកិច្ចរឿងបញ្ជូននៅគ្រឿងញៀននេះតើយើងត្រូវបញ្ជូនទៅណាដែរលោកពូបន្តទៅខណ្ឌដល់ប៉ុណ្ណឹងបាទបន្តទៅខណ្ឌនៅលោកពូណាខណ្ឌមកបាទលោកពូបាទឥឡូវសមត្ថកិច្ចគាត់ធ្វើការសិនបាទគាត់នឹងព្យាយាមបញ្ជូនបាទជនសង្ស័យដែលធ្វើការបាទជួញដូរគ្រឿងញៀននេះនៅខណ្ឌបន្តទៀតបាទគាត់ដូចមានប្រពន្ធបាទនេះប្រពន្ធរបស់គាត់ហើយយើងទៅជួបប្រពន្ធគាត់តែម្ដងការកោះពេជ្រចាហើយបងត្រូវជាប្រពន្ធគាត់ហ៎បងអូគាត់មានកូនតូចផងគាត់អាណិតណាស់បាទប្រិមិត្តគាត់អត់បញ្ជាក់អត់ទេចឹងបាទយើងគ្រាន់តែដល់គាត់ប្រាប់ថានេះគឺជាប្រពន្ធរបស់គាត់ដែលគាត់បាទឈរចាំប្តីរបស់គាត់ដែលត្រូវបានសមត្ថកិច្ចខាត់ខ្លួនបាននៅម្ដុំនឹងកោះពេជ្រហ្នឹងប្រិមិត្តបាទគឺបាទមានគ្រឿងញៀនចំនួន17កញ្ចប់បាទតូចក្នុងហើយកញ្ចប់នេះយើងបានសាកសួរគាត់ហើយគឺមួយកញ្ចប់ហ្នឹងលក់បានរហូតដល់30000 បាទ20000 30000ហ្នឹងគាត់ចេះលក់ទៅហើយយើងបានសាកសួរមិញគាត់ថាបើសិនជាគាត់អត់មានការងារធ្វើនឹងចិញ្ចឹមកូនគ្រប់គ្រាន់ទេគាត់ចេញមកវិញបាទគាត់នឹងបន្តលក់ដដែលបាទយើងមិនដឹងថាម៉េចទេមិនដឹងថានិយាយមួយគាត់យ៉ាងម៉េចទេបាទហើយនេះគឺជាព័ត៌មានដែលយើងទទួលបានពីខាងសមត្ថកិច្ចនគរបាលបាទប៉ុស្តិ៍ទលេឧស័កផងដែរប្រិមិត្តបាទហើយគ្រឿងញៀននេះយើងបានឃើញហើយមានវត្ថុតាងដូចជាគ្រឿងញៀន17កញ្ចប់និងវត្ថុតាងចែកចាយផងនិងខាងបាទដូចជាយោកំប៉ុងដូចយោដេកេះអីហ្នឹងបាទមកស្បងដែលគាត់ធ្វើការច្រកខ្ចប់វិចខ្ចប់របស់គ្រឿងញៀនហ្នឹងបាទនៅកញ្ចប់ធំហ្នឹងបាទគឺឥឡូវត្រូវសមត្ថកិច្ចដកហូតបានហើយឥឡូវត្រូវបញ្ជូនទៅបាទបងប្រុសដែលគាត់ធ្វើការជួញដូរគ្រឿងញៀននេះបញ្ជូនទៅអធិការខណ្ឌចកាមនផងដែរដើម្បីសាកសួរនាំបន្ថែមទៀតបាទនេះអូខេអរគុណច្រើនអរគុណទៅបងទៅមេបងប្រុសបងបងឡើងទីយើងនៅក្នុងនេះទៅបានទៅចូលទៅបងបងឲ្យទៅចូលបែរតែបាច់យកទៀននោះទៅទៀននេះមានចំនួនបែរទៅបងបញ្ជីមកខាងបងប្អូនបាច់យកលុយយកដងបានមើលទៅបងជីលុយយកដង200000ដង300000ទៀតហើយមកយកមើលជីដូរបាទពេលមិត្តយើងដូចជាអស់យើងសួរគាត់ដូចជាអស់ហើយបាទហើយខាងសមត្ថកិច្ចនឹងត្រូវបាទបញ្ជូនបាទជនសង្ស័យទៅស្នងការនគរបាលរាជធានីភ្នំពេញផងដែរបាទហើយខ្ញុំបាទមីស្ទ័រការរួមទាំងលោកចម្រុងសូមបញ្ចប់ការ live តែប៉ុណ្ណឹងបាទរាល់កំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងដែររាល់ព័ត៌មានអត់យើងនឹងអាប់ដេតទៅលើ page TVSV ផងដែរបាទសូមអរគុណសូមគោរពលា